សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមដោយមានការតាមដានពីស្ថានភាពទឹកចំនួនស្ទឹងសែនតាមស្ថានីយ៍វកកម្ពុជាទឹកស្ទឹងសែនចំនួន3កន្លែងរយៈពេល10ថ្ងៃកន្លងមកពីថ្ងៃទី25ខែកញ្ញាដល់ថ្ងៃទី4ខែតុលាឆ្នាំ2022នេះពិនិត្យឃើញថាកម្ពុជាទឹកកើនឡើងជាលំដាប់ដូចជានៅស្ថានីយ៍ទំនប់ទឹករសាទឹកកើនកម្ពស់ 0.82 ម៉ែត្រនៅស្ថានីយ៍ស្រុកសណ្ដានទឹកកើនកម្ពស់ 0.62 ម៉ែត្រនិងនៅស្ថានីយ៍កំពង់ធំទឹកកើនឡើង 0.50 ម៉ែត្រហើយស្ថានភាពទឹកចំនួនស្ទឹងសែននៅតែបន្តការកើនឡើងទៀតនៅឡើយជាក់ស្ដែងនៅក្នុងថ្ងៃទី4ខែតុលាឆ្នាំ2022វេលាម៉ោង12ថ្ងៃត្រង់នេះកម្ពស់ទឹកនៅស្ថានីយ៍វកកម្ពស់ទឹកស្ទឹងសែនកំពង់ធំឡើងដល់14ម៉ែត្រហើយដែលជាកម្ពស់ប្រកាសឲ្យមានការប្រុងប្រយ័ត្នកម្រិតខ្ពស់និងយោងតាមការចុះពិនិត្យស្ថានភាពទឹកចំនួននៅក្នុងក្រុងស្ទឹងសែនទីរួមខេត្តកំពង់ធំឃើញថាផ្លូវក្រុសក្រហមនិងផ្លូវក្រាក្រុសកៅស៊ូមួយចំនួននៅឯជីក្រុងទឹកចំនួនបានឡើងជន់លិចនៅតំបន់កំណត់ផ្លូវខ្លះខ្លះហើយហើយទឹកក៏ចាប់ផ្ដើមហូរចូលក្នុងក្រុងជាបណ្ដាបណ្ដាដែរតាមលូស្ពាននិងកាត់ផ្លូវដែលស្ថានភាពបែបនេះនឹងអាចជន់លិចក្រុងជាបណ្ដាបណ្ដាដោយឃើញបែបនេះមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តកំពង់ធំបានចេញលិខិតប្រកាសឲ្យមានការប្រុងប្រយ័ត្នកម្រិតខ្ពស់នៅកម្ពស់ទឹកស្ទឹងសែនកំពង់ធំ14ម៉ែត្រសិនមុននឹងចេញលិខិតប្រកាសអាសន្នជាគ្រាចុងក្រោយនៅពេលដែលកម្ពស់ទឹកនៅស្ថានីយ៍របស់កម្ពស់ទឹកស្ទឹងសែនកំពង់ធំឡើងដល់14.30ម៉ែត្រសូមអរគុណ។